រីករាយនឹងជោគជ័យដែលអ្នកទាំងអស់គ្នាទទួលបានរីករាយនឹងជោគជ័យដែលខ្ញុំទទួលបានរីករាយនឹងជោគជ័យដែលប្រទេសកម្ពុជាទទួលបានធនធានមនុស្សដែលពោពេញទៅដោយសមត្ថភាពដែលដើរលើគោលដៅតែមួយគឺការអភិវឌ្ឍប្រទេសកម្ពុជាទៅរកភាពរីកចម្រើន។